នេះគឺជាវីដេអូរឿងចិនច្រើនសម្បូរបែបនៅក្នុង app Kuaishou ណាបើសិនជាបងប្អូនចង់បានវីដេអូបែបនេះOK អ្នកទាំងគ្នាបន្ទាប់ពីអ្នកទាំងគ្នាបានមើលវីដេអូរបស់ខ្ញុំហើយនេះគឺជាវីដេអូ AI ដែលយើងអាចធ្វើការសម្រាយរឿងហើយក៏ជាវីដេអូមួយដែលយើងអាចរកលុយបាននៅក្នុង YouTube បានផងដែរដែលមានគេធ្វើច្រើនមែនទែនអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការធ្វើវីដេអូ AI បែបហ្នឹងជាពិសេសគឺជាវីដេអូភាសាចិនគឺអត់ជាប់ជាមួយនឹងកម្មសិទ្ធិបញ្ញានោះទេអញ្ចឹង website ដែលអ្នកទាំងគ្នាត្រូវប្រើគឺខ្ញុំមកបង្ហាញច្រើនហើយតាក់ទងជាមួយនឹងការប្រើជាមួយនឹង AI ឲ្យ AI ជាអ្នកដែលអាន script របស់យើងហើយយើងយកនៅ script ហ្នឹងមកកាត់តមកតង់ទៀត OK អញ្ចឹងបងប្អូនអាចចូលទៅមើលក្នុង YouTube មួយបើសិនជាពុកម៉ែបងប្អូនថាមិនជឿថាវីដេអូ AI អាចរកលុយបាន OK អញ្ចឹងកន្លែងនេះបងប្អូនវាយថាសម្រាយរឿងមកនេះOK សម្រាយរឿង2026អញ្ចឹងបងប្អូនចុច search មក OK អញ្ចឹងបងប្អូនឃើញនេះនេះសម្រាយរឿងនេះនេះសិតតែជាប្រភេទរឿងចិននេះ3សប្តាហ៍មុនអ្នកមើលរហូតដល់7 700 727បាទច្រើនណាជាងយើងមើលតទៀតវីដេអូ AI ណាOK នេះនេះវីដេអូនេះនេះវីដេអូនេះគឺ8ខែមុននេះវីដេអូ AI ហើយវីដេអូ AI មកនេះតែមិនពុកម៉ែបងប្អូនគឺសំឡេង AI មិនមែនថាវីដេអូ AI ដែលពុកម៉ែបងប្អូន generate នៅលើ app ChatGPT ឬក៏គ្រប់ AI ទេណាអញ្ចឹងសិតសឹងតែជាវីដេអូ AI ដែលគេអាចរកលុយបាន តែអ្នកទាំងអស់គ្នាមិនទាន់ដឹងអញ្ចឹងឧទាហរណ៍តែបងប្អូនចូលមើល channel នេះមួយនេះអញ្ចឹងគាត់ទៅតែផុសទេនេះលបែងស៊ីសងជំនួសនេះសិតតែជាប្រភេទវីដេអូ AI ហើយអ្នក subscribe រហូតដល់1លានអ្នកជាងវីដេអូគឺ 1K ជាងចុយវ៉ាវណាច្រើនមែនទែនណាពុកម៉ែបងប្អូនហើយវីដេអូបែបនេះគឺពុកម៉ែបងប្អូនទាញយកមកពីណាហើយខ្ញុំសូមបង្ហាញពី app មួយបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងការរកលុយជាមួយនឹងវីដេអូ AI ជាវីដេអូរបស់ចិនទេភាគច្រើនគឺគេយកវីដេអូរបស់ចិនណាOK ខ្ញុំឃើញគេធ្វើច្រើនដែរមកឆ្លៀតធ្វើការបង្ហាញចែកពុកម៉ែបងប្អូនបន្តិចទៅបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ណាOK អញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនចូលជាមួយនឹង App Store មួយមកដើម្បីចូលទៅទាញយកជាមួយនឹង app ហើយបងប្អូនក៏ប្រើជាមួយនឹង Android ក៏អាចធ្វើការទាញយកជាមួយនឹង app នឹងបានដែរបងប្អូនវាយថា Kuaishou មក OK Kuaishou OK Kuaishou app ហ្នឹងគឺនេះនេះ app នេះ app នេះគឺបណ្ដុំជាមួយនឹងរឿងជាច្រើនដែលពុកម៉ែបងប្អូនមិននឹកស្មានដល់ណាមានទាំងវីដេអូជាវីដេអូភាសាអង់គ្លេសហើយនិងវីដេអូរបស់ចិនភាគច្រើនគឺជា app ចិនហើយបងប្អូនអាចចូលទៅមើលទៅហើយខ្ញុំអត់ទៅបង្ហាញវីដេអូដែលពុកម៉ែបងប្អូនអឺនឹងទេបើសិនជាពុកម៉ែបងប្អូនចង់ដឹងថាវីដេអូនៅក្នុង app ហ្នឹងមានវីដេអូគេខ្លះបងប្អូនអាចចូលទៅមើលទៅគឺមានច្រើនណាហើយបើសិនជាបងប្អូនមិនជឿទេគឺបងប្អូនអាច download បានហើយបងប្អូនអាច sign in ជាមួយនឹង Gmail ទៅគឺ app ហ្នឹងគឺនឹងមានវីដេអូជាច្រើនដែលឲ្យពុកម៉ែបងប្អូនធ្វើការ download វីដេអូOK អញ្ចឹងចាំមើលពេញខ្ញុំបង្ហាញបន្តិចចែកពុកម៉ែបងប្អូនទៅOK កុំឲ្យពុកម៉ែបងប្អូនឆ្ងល់ថាយើងអាចទាញយកវីដេអូបានពី app របស់ចិនតាមរបៀបណាណាOK OK អញ្ចឹងបងប្អូនចូលមក 谁能想到，深海之下， ចឹងវីដេអូនេះគឺជាវីដេអូចិនចឹងការងារបន្ទាប់របស់ពុកម៉ែបងប្អូនគឺពុកម៉ែបងប្អូន save វីដេអូនេះមកតង់មកនេះនេះ download មកនេះចុច download បែបនេះមកបងប្អូន save ទៅក្នុងទូរស័ព្ទរបស់ពុកម៉ែបងប្អូនមកតទៅទៀតយើងយកជាមួយវីដេអូនេះគឺនេះ32មេចឹងចុចពាក្យ download មក OK នៅកន្លែងនេះវាដើរហើយ OK អញ្ចឹងបន្ទាប់ទៀតគឺបងប្អូនធ្វើការកាត់តការកាត់តគឺមានច្រើនទម្រង់បងប្អូនអាចធ្វើការកាត់តនៅក្នុងកម្មវិធី CapCut ក៏បានកម្មវិធី VN ក៏បានអញ្ចឹងខ្ញុំសូមបង្ហាញជាមួយនឹងកម្មវិធី CapCut មួយ OK OK នេះចាំបងប្អូននេះឃើញទេ បុរសម្នាក់ដែលត្រូវបានប្រពន្ធបណ្ដេញចេញពីផ្ទះគ្មានជម្រើស ពីច្រើនគឺគេធ្វើលក្ខណៈសម្រាយរឿងបែបនេះហើយតាក់ទងជាមួយនឹងការ generate សំឡេងអីគឺបងប្អូនអាចប្រើជាមួយនឹង app នៅលើ Google Chrome បានដែលខ្ញុំបង្ហាញពុកម៉ែបងប្អូនកាលពីវីដេអូមុនមុនគឺបងប្អូនអាចប្រើជាមួយនឹង website មួយដែលនៅក្នុង Google Chrome មានស្រាប់បងប្អូនអាចចូល Google Chrome មក OK ចិត្តដោយសារអ៊ីនធឺណិតនឹង slow ចាំបងប្អូនចាំមក OK អញ្ចឹងកន្លែងនេះបងប្អូនវាយមកថា អែមសេឡាណា OK ខ្ញុំសូមខ្វែងមួយសិន OK អែមសេឡាជិះបងប្អូនចាំបន្តិចសិនឲ្យវាដើរពេញសិន OK អញ្ចឹងនៅកន្លែងនេះបងប្អូនអាចធ្វើការបំលែងសំឡេងរបស់ពុកម៉ែបងប្អូនចូលមកឲ្យ AI ជាអ្នកដែលនិយាយនេះនេះកន្លែងនេះអក្សរទៅជាសំឡេង OK ជិះបងប្អូនដែលមិនទាន់ចេះនៅកន្លែងបំលែងនៅអក្សរទៅជាសំឡេងបងប្អូនអាចមើលវីដេអូរបស់ខ្ញុំកាលពីវីដេអូមុនមុនបានហើយវីដេអូនេះគឺខ្ញុំធ្វើតែប៉ុណ្្នឹងទេហើយមួយស្រាចម្ងល់ថាវីដេអូ AI